បងបងមានឆ្ងល់ថាការម៉ាស្សាបន្ថយ stress និងការម៉ាស្សាធម្មតានឹងខុសគ្នាមិននៅចិន្តាស្ប៉ាការម៉ាស្សាបន្ថយ stress គឺជាសេវាកម្មម៉ាស្សាប្រេងដែលផ្ដោតទៅលើចំណុចតានតឹងនៅលើរាងកាយដូចជាកខ្នងស្មាចង្កេះនិងជើងចំណុចសំខាន់នៃសេវាកម្មនេះយើងប្រើប្រេងធម្មជាតិដើម្បីជួយឲ្យការម៉ាស្សារបស់យើងនឹងអើយរលូនហើយស្រួលខ្លួន ជាពិសេសគឺផ្ដល់អារម្មណ៍សម្រាកបានជ្រៅពិសេសជាងនេះទៅទៀតភ្ញៀវអាចជ្រើសរើសកម្ដៅប្រេងតាមការចូលចិត្តបាន ហើយវាអត់ក្តៅទេសម្រាប់អ្នកដែលចូលចិត្តអារម្មណ៍ស្រទន់ហើយមួយទៀតក្តៅមធ្យមសម្រាប់អ្នកដែលចង់បានភាពកក់ក្ដៅហើយស្រួលខ្លួនហើយក្តៅខ្លាំងសម្រាប់អ្នកដែលចង់បានក្តៅជ្រៅហើយនឹងអារម្មណ៍ធូរស្រាល បងចោះវាខុសពីការម៉ាស្សាបែបអារ៉ូម៉ាមកយើង អូការម៉ាស្សាអារ៉ូម៉ាហ្នឹងយើងផ្ដោតទៅលើការសម្រាកទូទៅប៉ុន្តែការម៉ាស្សាបន្ថយ stress ផ្ដោតច្រើនទៅលើចំណុចដែលតានតឹងនិងនឿយហត់ដោយប្រើបច្ចេកទេសដែលមានសម្ពាធពីមធ្យមទៅធ្ងន់ហើយតាមស្ថានភាពរាងកាយរបស់ភ្ញៀវដែរអូនចាហើយមុននឹងចាប់ផ្ដើមហ្នឹងយើងក៏បានសួរភ្ញៀវដែរថាតើគាត់ចង់បានសម្ពាធបែបណាហើយមួយទៀតឬក៏គាត់ចង់បានប្រេងក្តៅកម្រិតណាហើយតើមានចំណុចណាដែលតឹងហើយចុករយខ្លាំងអត្ថប្រយោជន៍នៃការម៉ាស្សាបន្ថយ stress អាចជួយឲ្យបងបងបន្ធូរភាពតានតឹងតាមសាច់ដុំហើយកាត់បន្ថយអារម្មណ៍ចុករយត្រង់កស្មាហើយនិងខ្នងជួយឲ្យរាងកាយមានអារម្មណ៍ថាស្រាលនិងសម្រាកបានជ្រៅបន្ទាប់ពីថ្ងៃវង្វេងញឹកបើបងបងមានអារម្មណ៍ថាហត់នឿយហើយនឹង stress តឹងកស្មាឬក៏ខ្នងសូមបងប្អូនមកសាកល្បងម៉ាស្សាបន្ថយ stress នៅចន្ទតាស្ប៉ាសម្រាកកាយសម្រាកចិត្តនៅចន្ទតាស្ប៉ា។